ឹងជីតាកាត់កាលចូលចៅប្រុសម្នាក់ដុតភោជនីយដ្ឋានអស់ទ្រព្យប្រមាណជាង50ម៉ឺនដុល្លារករណីអគ្គីភ័យឆាបឆេះនៅភោជនីយដ្ឋានពលឺថ្មីនៅសង្កាត់ឡាបានសៀកក្រុងបានលុងខេត្តរតនគិរីមិនមែនជាករណីឆ្លងចរន្តអគ្គិសនីហើយឆេះនោះឡើយគឺជាស្នាដៃចៅម្ចាស់ទីតាំងផ្ទាល់តែម្ដងពាក់ព័ន្ធករណីលួចទុតហាងរបស់ជីតាខ្លួនដោយសារខឹងជីតាកាត់កាលចោលការចាប់ខ្លួននេះបានធ្វើឡើងនៅប្រឡប់ថ្ងៃទី28ខែកក្កដាឆ្នាំ2023បន្ទាប់ពីសមត្ថកិច្ចបានសាកសួរទៅកាន់ម្ចាស់ទីតាំងដែលមានឈ្មោះងួនចន្ទ្រីអាយុ65ឆ្នាំដែលសង្ស័យថាមិនមែនជាករណីឆ្លងចរន្តអគ្គិសនីនោះទេក្រោយមកសមត្ថកិច្ចបានប្រើវិធានការជំនាញទើបឈានដល់ការចាប់ខ្លួនជនសង្ស័យម្នាក់ដែលមានឈ្មោះថាងួនលីហេងអាយុ17ឆ្នាំជាចៅបង្កើតរបស់ម្ចាស់ទីតាំងតែម្ដងនៅចំពោះមុខសមត្ថកិច្ចជនសង្ស័យបានសារភាពថាខ្លួនពិតជាបានធ្វើសកម្មភាពលួចដុតភោជនីយដ្ឋានជីតាខ្លួនពិតប្រាកដមែនដោយសារតែខឹងជីតាកាត់កាលចោលចា៎ហើយតែឈាមរាវបងប្អូនខឹងជីតាកាត់កាលចូលបែជាមានគំនិតដុតហាងរបស់ជីតាចូលដែលជាភោជនីយដ្ឋានដ៏ធំមួយមានឈ្មោះថាពន្លឺថ្មីនៅក្នុងទីក្រុងបានលុងខេត្តរតនគិរីហើយការខូចខាតនោះគឺជាង50ម៉ឺនដុល្លារឯណោះការខឹងមួយឆាវបានធ្វើឲ្យអស់ទ្រព្យរលីងពីខ្លួនតែម្ដងចាអរគុណច្រើនប្រិមត្តទាំងអស់គ្នាតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា